ແປອັນຍານກະບຈູປະຫມັດນະສດັບຈິດຕີເມດໄຕບັດຊຸມສະຫວາກຸມບໍ່ກັນຊັນນອລຄ្មែងຍຸດເດລີຕະໄທບັດຈຸມເລກໃນອັດຕະບັດສຣັງໄຄໄຄຫມູ່ຈຳນວນບໍ່ຈຳເລບຈູນຕໍ່ປະຫມັດນະສດັບໄດ້ອັດບັດທີ 1 ឆេះឡានក្រុងដឹកសិស្សសាលាបណ្ដាលឲ្យសិស្សហើយនិងអ្នកគ្រូបានស្លាប់តទៅមកភ្នាក់ជីឥឡូវនេះឆេះទៀតហើយបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតទៅប្រតិថ័យទើបតែជួបនៅហេតុការណ៍ឆេះឡានក្រុងដឹកសិស្សសាលា នឹងគ្រូបង្រៀនមិនបានប្រមាថថ្ងៃផងស្រាប់តែនៅព្រឹកថ្ងៃមានហេតុការណ៍ឆេះឡានតាក់ស៊ីមួយគ្រឿងទៀតដែលមានអ្នកដំណើរពេញព្រៀបសាក់សែងនិយាយថាគណៈកំពុងតែបើកបលលើផ្លូវសោកសោកស្រាប់តែផ្ទៀងទៅម្ខាងនិងបានឆាបឆេះសន្ធោសន្ធៅមើលរំពេចសំណាងល្អហេតុការណ៍មួយនេះមានបណ្ដាលឲ្យនរណាម្នាក់ស្លាប់នោះទេព្រោះមានអ្នកដំណើរម្នាក់ចិត្តក្លាហានអាចជួយសង្គ្រោះក្នុងរថយន្តរំដោះខ្លួនចេញមកក្រៅគ្រប់គ្រប់
ចេញពីក្នុងរថយន្តជិះបន្តបន្តរហូតដល់អស់មុនពេលឡានឆេះយ៉ាងពេញបន្ទុកនៅពេលសមត្ថកិច្ចរួមនឹងក្រុមពន្លត់អគ្គិភ័យនិងក្រុមជួយសង្គ្រោះបានចុះទៅដល់កន្លែងកើតហេតុគឺឃើញរថយន្តតាក់ស៊ីនោះឆេះយ៉ាងសន្ធោសន្ធៅនៅកណ្ដាលទ្រុងផ្លូវពេលនោះតែកងរថយន្តនិងអ្នកដំណើរ4នាក់ផ្សេងទៀតបានចាកចេញពីកន្លែងកើតហេតុអស់ទៅហើយគ្រាន់តែតែកងឡាន មានរោងរបួសគូសំបុគ្គលិកសង្គ្រោះបន្ទាន់បានផ្ដល់ការសង្គ្រោះបឋមចំពោះគាត់និងបានដកគាត់ទៅមន្ទីរពេទ្យរហូតមកដល់ពេលនេះគឺមិនទាន់ដឹងពីមូលហេតុបាត់ប្រកាសនៅពីក្រោយហេតុការណ៍ឆេះនេះនៅឡើយទេព្រោះសមត្ថកិច្ចកំពុងធ្វើការស៊ើបអង្កេតប៉ុន្តែសមត្ថកិច្ចសន្និដ្ឋានដំបូងថាប្រហែលជាមិនមែនជាការធ្លាយចាក់ទេបើធ្លាយឬផ្ទុះធុងហ្គាសប្រហែលជាអ្នកនៅក្នុងតាក់ស៊ីនេះមិនអាចជម្លៀសទាន់ពេលវេលានោះឡ
ban pin net mơ lạc a nap a jacket. Took barrot yuni, hiding sat soon at pet pond and all. Sap bottom mean crumb struck ban chop side hair. One toppy land that seep in term a can. Net them now, but net page ray means smart day rung pung. Cop ban tat fill land out of bulk. High chop tin at them now, chen peak nong rot yun, chen book rout. Knong chum nam no mean cop my toad manet. Net them now, then on no. Mun mean try rung robo no lie. Book got page ran rung robo sral. Like rods by, how mean around that slot nung pay cloon. I like the gong rod yun drong the boot moon. Compong tat like knong bantos and crew banton, no one debate. But bring my coin tag at the nay. A chair rod yun, duck pew, no after tie get high. My yak nay coin tag chef doom stoon. I couldn't bring my throne with job, no, and the bad nay a young madam tan, no, and the bad with it. Up all sato, deep and pot, but they can't be cheap. Job gun never record. មានចំនួនរថយន្តចតច្រើនជាងគេនៅមុខប្រាសាទអង្គរវត្តមានការត្រេកអរពីសំណាក់អ្នកលេងបណ្ដាញ នឹងមោទនភាពសម្រាប់ប្រទេសកម្ពុជាថាសូមអបអរសាទរទីបំផុតប្រទេសកម្ពុជាយើងកັບកិច្ចនេះវារីកອດដែលមានចំនួនហៃផលខាសុភផលខានិងលុចរីខាចតច្រើនបំផុតនៅតំបន់បេតិកភណ្ឌពិភពលោកប្រាសាទអង្គរវត្តចំនួនមរយចិត្តប្រាំបួនគ្រឿងជាមួយនឹងតំណែងដ៏អស្ចារ្យមួយនេះធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនបានសម្ដែងការរីករាយនិងចូលរួមសារចែករំលែកជាបន្តបន្ទាប់រួចនេះជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយរបស់ប្រទេសកម្ពុជាផ
ដើម្បីធ្វើការបំបែកឯកតកម្មកាលពីថ្ងៃទី 17 កន្លងទៅ
នៅមុខបរិវេណប្រាសាទអង្គរវត្តអ្វីជាការគាត់សម្គាល់ព្រឹត្តិការណ៍កបល៣ពាន់ជាព្រឹត្តិការណ៍មួយដែលធ្វើឲ្យបណ្ដាប្រទេសនានាជាច្រើនកាន់តែស្គាល់ពីវប្បធម៌ប្រពៃណីនិងប្រទេសកម្ពុជាកាន់តែច្បាស់ជាងមុនបាទប្រិមិត្តឃើញថាអបោសាទរដែលប្រទេសកម្ពុជាយើងជាប់នៅកណ្ដាលវរិកតបាទដែលមានរថយន្តទំនើបបាទថ្លៃៗចតច្រើនជាងគេនៅប្រាសាទអគុណប្រិមិត្តសូមបញ្ជាក់នៅ អត្តបទតែពីនេះអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលខ្មែរញូដេលីទៀតហើយបាទចម្រើនៅអត្តបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលបទទី1ក្រុមចៅផ្លន់មានគ្នាប្រមាណ9ទៅ12នាក់បានធ្វើសកម្មភាពកັບប្រហារទៅលើជនរងគ្រោះបណ្ដាលឲ្យរងរបួសធ្ងន់ស្រាលពីអ្នកនៅក្រុងប៉ោយប៉ែតបាទប្រិមត្តនេះគឺតើតើនឹងករណី ហេតុការដែលក្រុមចៅផ្លន់មានគ្នាច្រើនអ្នកបាទកັບផ្លន់ទៅលើជនរងគ្រោះបាទរងរបួសធ្ងន់ក៏មានការភ្ញាក់ផ្អើលដល់សមត្ថកិច្ចបាទចុះមកត្រាវជ្រាវនិងតាមចាប់ក្រុមចៅផ្លន់ទាំងនោះតើហេតុការយ៉ាងណាចឹងប្រិមត្តយើងមកតាមដានលំអិតទៅតទៅខិតបន្ទាយមានជ័យនៅថ្ងៃទី 30 ខែតុលាឆ្នាំ2024បង្កឡើងដោយក្រុមចៅផ្លន់មានគ្នាប្រមាណ9ទៅ12នាក់ប្រដាប់ដោយចំបិតផ្គាក់បាត់កັບទៅលើជនរងគ្រោះ នៅតាមបណ្ដោយផ្លូវជាតិលេខ5ត្រង់ចំណុចម្ដុំដើមពោធិ៍អាស្រមលោកយាយម៉ៅស្ថិតនៅក្នុងភូមិអណ្ដូងថ្មមាសសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតបណ្ដាលឲ្យរងរបួសធ្ងន់ពីរនាក់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបើយោងតាមគណៈនៃ Facebook ឈ្មោះម៉ៃមេក្រាបានរៀបរាប់ថានេះជាម៉ូតូដែលពួកចោរធ្វើសកម្មភាពកັບប្លន់ម៉ូតូហុងដាត្រីម125ឆ្នាំ2020 ខ្ញុំឡើងតែពី2006ពណ៌ក្រហមនិងទ្រព្យសម្បត្តិមួយចំនួនទៀតនៅយុគមិញនៅក្រុងប៉ោយប៉ែតត្រូវបានចោរកាប់យ៉ាងសាហាវឥឡូវពួកគាត់កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបងឯកបាក់បានឃើញម៉ូតូនិងស្លាកលេខដូចរូបនេះសូមជួយខាត់ទុកឬអាចខលមកប៉ូលីសដើម្បីចាប់ខាត់ខ្លួនពួកវាផងខ្ញុំបាទមានតែម្រាមដៃដប់សូមឲ្យបងបងជាប៉ូលីសក្រុងប៉ោយប៉ែតទាំងអស់សូមជួយខ្ញុំបាទផងពាក់ព័ន្ធនឹងករណីនេះស
ហើយបានសុំខ្ចីម៉ូតូរបស់ខ្លួនជិះពីក្រុងបាត់ដំបងក្នុងគោលបំណងទៅលេងផ្ទះមិត្តភក្តិនៅក្រុងប៉ោយប៉ែតដោយសពមួយដងដោយជិះម៉ូតូពីគ្រឿងមានគ្នា 3 នាក់ម៉ូតូម៉ាកគប់ជិះគ្នាម្នាក់ឯងរីឯម៉ូតូម៉ាកហុងដាត្រីម40 ភ្លាមនោះក៏ស្រាប់តែមានក្រុមចោរប្លន់ជិះម៉ូតូ3គ្រឿងមានគ្នាប្រមាណ9ទៅ12នាក់ប្រដាប់ដោយកំបិតបានចោះមកដឹងកັບប្រហារយ៉ាងសាហាវត្រូវចំក្បាលយ៉ាងធ្ងន់ម្នាក់និងរងរបួសស្រាលម្នាក់រួចដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកក្រុងប៉ោយប៉ែតទៅបានបញ្ជូនបន្តទៅនៅឯមន្ទីរពេទ្យក្រុងបាត់ដំបងដោយឡែកអ្នកជិះម៉ូតូម៉ាកស្កូពីនៅពេលឃើញហេតុការណ៍នេះ ក៏បានជិះម៉ូតូរត់គេចខ្លួនដោយសុវត្ថិភាពហេតុការណ៍នេះក្រុមចៅបានយកម៉ូតូពណ៌ក្រហមមួយគ្រឿងនិងសម្ភារៈប្រើប្រាស់មួយចំនួនដូចជាទូរស័ព្ទដៃនិងថវិការបស់ជនរងគ្រោះដោយសុវត្ថិភាពក្រោយកើតហេតុជនរងគ្រោះដែលរងរបួសស្រាលបានទៅដាក់ពាក្យបណ្ដឹងទៅសមត្ថកិច្ចដើម្បីចាប់ជនល្មើសមកដាក់ទោសតាមផ្លូវច្បាប់បាទប្រិមិត្តឃើញថាសហការខុសខើមែនតើហ៊ានមែនតើបាទចៅនេះនេះច្រើនហើយកັບទៅលើ បារោះ3នាក់ពងតាជិះម៉ូតូថាទៅលេងផ្ទះបងប្អូនប្លន់យកម៉ូតូក៏បាទមកហងដាទីមពណ៌ក្រហមស្រាក់លេខ1AL55 ខ្ញុំថាសមត្ថកិច្ចបាទនឹងតាមចាប់ជនដៃដល់យកមកផ្ដន់ទីតោះឲ្យបានអរគុណប្រិមិត្តជួងបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដានអត្តបទមួយទៀតអ្នកគ្រប់គ្រងខ្លះថាមិនទាន់រៀបការផងភ្លេចខ្លួនតារាប្រុសស្រីប្រមាណដូចនេះមានកូន3នាក់បាត់ទៅហើយការរៀបការក៏សាងគ្រួសារមួយប្រកបដោយសុភមង្គលរស់នៅមើលថែគ្នាអស់
ជំនួនបានរកឃើញដៃគូជីវិតចូលរោងការបង្កើតគ្រួសារមួយប្រកបដោយក្តីសុខពេញបរិបូរណ៍
តាមទាំងបានបង្កើតជាចំណងដៃកូនប្រុសស្រីគូអោសរឡាញ់ជាច្រើនដើម្បីបំពេញសេចក្តីសុខនៅក្នុងគ្រួសារកាន់តែពេញលេញងាកមកមើលសិល្បៈករណីវ័យក្មេងបួនរូបមានត្រឹមតែ២០-៣៥ប្លាយសោះប៉ុន្តែពួកគេខ្លាចជាឪពុកម្តាយរបស់កូនៗដល់គូអោសរឡាញ់ដល់ទៅ៣នាក់បាត់ទៅហើយគណៈអ្នកគ្រប់គ្រងមួយចំនួនមិនទាន់រកឃើញគូប្រេងនៅឡើយទី១តារាចម្រៀងកែវវាសនាទី២តារាសម្ដែងសារាយលក្ខណា ទី៣តារាសម្ដែងកឹមលីសានិងទី៤តារាចម្រៀងល្បីឈ្មោះលោកនីរតនាសុទ្ធតែទទួលបានកូនប្រុសស្រី៣នាក់ដោយដូចគ្នាបាទប្រិមិត្តនេះគឺតកតឹងនឹងការកោតសរសើរដែលតារាចម្រៀងតារាសម្ដែងឃើញថាបានបង្ខ្លិចខ្លួនបានមានកូនប្រុសស្រី៣នាក់ទៅហើយបាទតែហ្វេនៗនៅអត់ទាន់បាទដល់កូននៅឡើយនោះទេអរគុណប្រិមិត្តសូមបញ្ជាក់